Hello guys. Okay, welcome back to Peggy Lock. Okay, ឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅដើរលេងអង្ដងដែរបន្តណាទេឥឡូវយើងជួនមួយសិនគឺមានស្មារតីច្រើនមែនតើបានគឺ full ហ្មងហើយមាន2ឡានឥឡូវយើងជួនមួយសិន Hello. Hello, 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 hello. Hello. Hello, hello, hello. No, no, okay, can you? Hello. Hello. Lap, hello. Hello, hello. Hello, hello.បាទសួស្តីដល់អ្នកគ្នាស្វាគមន៍មកកាន់ Channel ពេជ្រ Vlog បាទអឺថ្ងៃនេះខ្ញុំកាន់ Vlog ឲ្យពេជ្រ Vlog ឲ្យម្ចាស់គេដើរឆ្កុយឲ្យគេអត់មានមើលកាមេរ៉ានេះឥឡូវខ្ញុំសួរចំណាប់អារម្មណ៍គេមកធ្វើអីនៅកាស៊ីណូនេះពេជ្រមកទៅអី Hello guys welcome back to Peach Vlog okay ឥឡូវខ្ញុំកំពុងនៅកាស៊ីណូជាមួយនឹងក្រុមគ្រួសារក៏ដូចជាមិត្តភ័ក្តិតាមទៀតហើយឥឡូវនេះគឺយើងកំពុងតែមកមើលទស្សនភាពគឺកំពុងអីគេលោតមងសាយឥឡូវយើងមើលអស់គ្នាអូខេយើងមើលតើមានសកម្មភាពអីយ៉ាងណាឥឡូវយើងចូលរួមទស្សនាដល់គ្នាតែមុនចូលរួមទស្សនាសូមឲ្យអ្នកដល់គ្នា Subscribe YouTube Channel និងទទួលបានវីដេអូថ្មីៗជាបន្តទៀតពីខ្ញុំបេក Vlog ឥឡូវយើងចូលទៅទស្សនាដល់គ្នាតោះមានចំណារអារម្មណ៍មិនមកដល់លេងមានអារម្មណ៍ថាភ័យប្រមាថមាន5ម៉ែត្រអីហ្នឹងជួយ What the fuck សេរ៉ាត់មានអារម្មណ៍សេរ៉ាត់សេតិចទួចតែបាក់ចិត្តខ្លាំងបាទមកជួបជាមួយខ្ញុំប្រុសស្អាតលីមិនហោគូឆាងវិញបាទអូខេវីដេអូនេះគឺការចូលឆ្នាំឥឡូវចាប់ចូលឆ្នាំមើលតំបន់ធ្វើដោយសារអវលពេកអញ្ចឹងនេះគឺជាវីដេអូបញ្ចប់ហើយសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តវីដេអូនេះបិទ like subscribe YouTube channel ឬទូបានវីដេអូថ្មីថ្មីជាបន្តតទៀតពីខ្ញុំពី Vlog យេអូខេឥឡូវខ្ញុំកំពុងតែកាត់ឥឡូវកាត់ហើយហើយឥឡូវអ្នកនរគ្នានឹងចូលរួមទស្សនាដល់គ្នាហើយមួយទៀតអវលដែរពិសេសទូរំពោះអ្នកនរគ្នា like subTo see more video in my channel, Peach Vlog. Yeah, and see you in the next video. Okay, goodbye.